នៅក្មេងបើខ្លាចហត់ខ្លាចនឿយចាស់ទៅអ្នកនឹងវេទនាមិនខាននៅក្មេងមានកម្លាំងត្រូវប្រើកម្លាំងឲ្យអស់ដើម្បីសម្រេចក្តីសម័យរបស់យើងធម្មជាតិបង្កើតមនុស្សមកគឺអស្ចារ្យបំផុតហើយមនុស្សយើងមានកម្លាំងពិសេសមួយដែលក៏កើតឡើងវិញទេហត់បន្តិចអស់កម្លាំងបន្តិចដេកឆ្អែតហូបឆ្អែតទៅព្រឹកឡើងមានកម្លាំងឡើងវិញហើយហើយអាកម្លាំងនេះបើយើងអត់ប្រើទេគឺវាចោលហើយនៅក្មេងរៀនរវល់ឲ្យច្រើនតិចទៅទំនេរច្រើនអត់មានលុយចាយទេអ្នកខ្លះនិយាយថារវល់ច្រើននឹងវាធ្វើឲ្យយើង stress ប៉ុន្តែមិនមែនទេអ្នករវល់ច្រើនមែនទែនគឺអត់មានពេល stress ទេអ្នក stress មួយចំនួនមកពីមិនដឹងធ្វើអីហើយធ្វើអីក៏អត់បានលទ្ធផលដែរអានឹងជាមូលហេតុធំដែលនាំឲ្យ stress រៀនរវល់ពីក្មេងរៀនសកម្មជាមួយការងារសម័យនេះមនុស្សខ្ជិលចូលគេមិនចោះនោះទេអញ្ចឹងត្រូវតែលត់ដំខ្លួនឯងឲ្យរវល់ដើម្បីឲ្យខ្លួនឯងនឹងសកម្មជាមួយនឹងការងារនៅក្មេងត្រូវចេះវិនិយោគទៅលើមនុស្សល្អល្អឃើញគេល្អកុំស្អប់គេ ចូលឲ្យក្បែរហើយយកគេធ្វើជាគំរូហើយបើណានាម្នាក់ស្អប់មនុស្សល្អកុំដើរជាមួយអ្នកនឹងអីហើយបើយើងរស់នៅក្នុងបរិស្ថានមួយដែលមិនសូវល្អមនុស្សជុំវិញយើងមិនសូវល្អអ្នកត្រូវតែចេះដាស់តឿនខ្លួនឯង friend ណា drama អត់ប្រយោជន៍ unfollow ចោលខ្លះទៅមិត្តភ័ក្ដិណានាំយើងទៅបំផ្លាញដកខ្លួនជារឿយរឿយទៅកុំទៅក្បែរច្រើនពេកអ្នកត្រូវចាំថាជីវិតមួយនេះមានតែមួយទេគ្មាននរណាមករៀបចំអនាគតឲ្យយើងទេមកជីវិតនេះរស់បានតែម្ដងទេអញ្ចឹងយើង